បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅប៊ឺឆាណែលប៊ី EP សុហេងជាទីមេត្រីសូមបើចុចប៊ូតុងបើ Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បាននៅបាទអត្ថបទថ្មីថ្មីតកតងជាមួយនឹងការបង្រៀននៅមេរៀនគណិតវិទ្យាថ្មីថ្មីបងរួមជាមួយនឹងការបង្ហាញជូននៅបាទអប័យជំនឿផ្សេងៗបាទដើម្បីបាទជាចំណេះដឹងនោះកុំភ្លេចតាមដានទស្សនាជាមួយនឹងយើងខ្ញុំទាំងអស់គ្នាអញ្ចឹងហើយសម្រាប់ថ្ងៃនេះខ្ញុំបាទក៏សូមធ្វើការបាទជម្រាបជូននៅបាទហោរាសាស្ត្រប្រចាំថ្ងៃអាទិត្យសម្រាប់បាទថ្ងៃទី2បាទខែកុម្ភៈឆ្នាំ2020នេះអញ្ចឹងបើមុននឹងធ្វើការបាទទុតិយអំពីដួងចតារិស័យរបស់ពុកម៉ែបងប្អូននោះខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅក្បួនទុតិយមួយចំនួនដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរសម្រាប់បក្បួនបយាមក្រឡាគឺជាក្បួនក្នុងការមើលនៅពេលវេលាដែលត្រូវបើចេញដំណើរសម្រាប់ថ្ងៃអាទិត្យទី2នេះនៅបើវេលាពេលព្រឹកចាប់ពីម៉ោង 6:00 រហូតដល់ម៉ោង 8:24 នាទីគឺជាពេលវេលាលាបស្ការ៉ាសម្រាប់ពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីដល់ម៉ោង 10:48 នាទីគឺជាពេលវេលាគ្រោះថ្នាក់រីឯពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីរហូតដល់ម៉ោង 1:12 នាទីគឺជាពេលវេលាធម្មតារីឯពេលរសៀលចាប់ពីម៉ោង 1:12 នាទីរហូតដល់ម៉ោង 3:36 នាទីគឺជាពេលវេលាសេរីសម្រាប់ពេលល្ងាចចាប់ពីម៉ោង 3:36 នាទីរហូតដល់ម៉ោង 6:00 គឺជាពេលវេលាទុកសោកអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បាននៅលៀបស្ការ៉ាបាទសូមចេញដំណើរនៅពេលព្រឹកគឺចន្លោះពីម៉ោង 6:00 រហូតដល់ម៉ោង 8:24 នាទីព្រោះអីនេះគឺជាពេលវេលាអំណោយផលទទួលបាននៅលៀបជ័យសូមបាទចេញដំណើរនៅក្នុងបតារាងដែលបាទជាពេលវេលាល្អទាំងអស់គ្នាខ្ញុំបាទក៏សូមបាទបន្តជូននៅបាទហោរាសាស្ត្រប្រចាំថ្ងៃត្រូវនៅបាទថ្ងៃបាទអាទិត្យទី2ខែកុម្ភៈឆ្នាំ2020នេះលោកអ្នកដែលកើតឆ្នាំជូតពងទេវតាប្រតិទឹករាសីឃើញថាបាទខ្ពស់ត្រដែតតែម្ដងនៅបាទក្នុងបាទថ្ងៃនេះដែរបាទលោកអ្នកធ្វើអ្វីកំរងចាំយូរពីព្រោះថាបផលជាផ្លែផ្កាក៏តែងតែហុចមកវិញជានិច្ចផងដែរសម្រាប់បអ្នកប្រកបរបររកស៊ីជួញដូរវិញដោយសារដូចរស្មីងើបឡើងខ្ពស់ដូច្នេះហើយទោះជួញទីចិត្តឆ្ងាយលោកអ្នកអាចរកផលកម្រៃហូរចូលមួយមួយក្រនមកពេញបំពង់ផងដែរការធ្វើដំណើរឆ្ងាយជឿតជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញឬឯបញ្ហាបើសម្ព័ន្ធស្នេហាកំឡោះក្រមុំបើទោះបីមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងតែជួបផលសម្រាប់ជានិច្ចចឹងនេះគឺជាដួងចតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបច្ឆ្នាំជូតខ្ញុំបាទក៏សូមបន្តជូននៅបច្ឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំឆ្លូវរាសីបាទក្នុងបាទថ្ងៃអាទិត្យបាទទី2បាទខែកុម្ភៈឆ្នាំ2020នេះឆ្នាំបាទឆ្លូវពងបាទមនុស្សប្រុសធាតដីរាសីឃើញថាបាទស្រុតចុះផងដែរនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរដដែលទេហើយនេះទោះធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងទើបពុំមានបញ្ហាចោតកើតឡើងចំពោះអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះដែរមិនថាជួញទីចិត្តឆ្ងាយតែងតែអាចហុចផ្លែផ្កាមកវិញគ្រាន់ជាទីកក់ក្ដៅតែយ៉ាងណាចូលប្រយ័ត្នក្រុមមនុស្សបាទប្រមិត្តបង្កចំនួនណាមួយកើតមានឡើងការធ្វើដំណើរឆ្ងាយជិតជួបភាពបបញ្ហាប្រទាំងប្រទើសច្រើនក៏បីប្រយ័ត្នប្រយែង
បញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនតិចតួចតែការថយក្រោយនោះគឺមានច្រើនជាងផងដែរចា៎នេះគឺជាដួងចិត្តរស័យរបស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំឆ្លូវខ្ញុំបាទក៏សូមបន្តជូននៅបើឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំខាលរស័យក្នុងបើថ្ងៃបាទទឹកបាទទី2ខែកុម្ភៈបើឆ្នាំ2020នេះឆ្នាំខាលពងបយៈស្រីធាតុឈើរស័យឃើញថាល្អជាមជ្ឈមក្នុងបើថ្ងៃនេះបើលោកអ្នកធ្វើអ្វីត្រូវធ្វើដោយសន្សំសន្សំកុំបំបោលព្រោះផលបើល្អនឹងហុចមកវិញបាទដូចជាទីគាប់បំណងការប្រកបការងារក៏ដូច្នេះដែរលោកអ្នកត្រូវបើធ្វើថ្នាក់ធនកណ្ដាលឬមិនសំខាន់ពេកព្រោះថាបើធ្វើធំពេកឬក៏សំខាន់ខ្លាំងពេកផ្លែផ្កាដែលហុចមកវិញគឺមិនសូវដូចបើគាប់បំណងប៉ុន្មាននោះឡើយចំពោះអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកឲ្យប្រយ័ត្នបើជនខលខូចតាមលួចបន្លំឬក៏បង្ករឿងដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រស្រីមានការខ្វល់ខ្វល់ព្រោះតែការបើប្រឆាំងគ្នាមានច្រើនជាងសពមួយដងអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់លោកអ្នកដែលកើតឆ្នាំខាលខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំថោះរស័យក្នុងបាត់ថ្ងៃអាទិត្យបាត់ទី2ខែកុម្ភៈឆ្នាំ2020នេះឆ្នាំថោះពងបំមនុស្សស្រីធាតុឈើរស័យឃើញថាស្រុតចុះផងដែរនៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតឡើងជាងសពមួយដងផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរទួលោកនេះជួញទីចិត្តឆ្ងាយមិនថាផ្លូវគោកឬក៏ផ្លូវទឹកដីទួចំណូលមិនច្រើនតែក៏មានភាពសុខដុមល្អផងដែរការធ្វើដំណើរបើទីចិត្តឆ្ងាយពេលបើទៅមានសុខភាពគួរសមតែពេលត្រឡប់វិញក៏បីបន្ថែមការប្រុងប្រយ័ត្នបន្តិចទៀតកាន់តែប្រសើររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំជួនត្រូវរោជួរកម្មចិត្តមិនសូវទៀងទាត់នោះឡើយអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំបាត់ថោះជាមាត់ក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំរោងរស័យក្នុងបើថ្ងៃអាទិត្យបើទី2ខែកុម្ភៈឆ្នាំ2020នេះឆ្នាំរោងពងទេវតាប្រុសធាតុមាសរស័យឃើញថាបើស្រុតចុះផងដែរនៅក្នុងថ្ងៃនេះដោយសារដូចរស័យធ្លាក់ស្រុតចុះដូច្នេះហើយបើចង់ធ្វើឲ្យមួយក៏ដោយតោងតែងប្រយ័ត្នប្រយែងបន្តិចទៅបញ្ហាអាក្រក់មិនអាចចូលមកដល់សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរដោយសារតែថ្ងៃនេះយូអូនកំពុងតែដាក់ស្រាប់ហើយធ្វើឲ្យមានក្រុមមនុស្សតាមជានេះនឹងជាបាត់យីច្រើនដូច្នេះត្រូវបារិសាភីបស្ងប់ស្ងាត់ទើបជាផុតពីចំនួនវាទាំងពួងទាំងនេះទៅរួចសម្ពន្ធស្នេហាកំឡោះក្រមុំឬកពុះម៉ែមួយក្តីមានការកឹតផ្លោអក្រក់ចំពោះគ្នាច្រើនធ្វើឲ្យរកម្មរកមិនសូវស្រួលចិត្តនោះឡើយអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងជាមាត់ក៏សូមបន្តជូននៅបើឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនៅពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំម្សាញ់រស័យក្នុងមួយថ្ងៃអាទិត្យបើទី2ខែបកុម្ភៈឆ្នាំ2020នេះឆ្នាំម្សាញ់ពងបងមនុស្សប្រុសទៀតភ្លើងរស័យឃើញថាបើខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកក៏តែងតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចជាពុនអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំល្អបំផុតការធ្វើដំណើរឆ្ងាយចិត្តជួបសេចក្តីសុខសេងសានដោយសារមួយដងរីឯបញ្ហាសម្ពន្ធស្នេហាប្រស្រីមានភាពយកចិត្តទុកដាក់និងប៉ែមល្ហែមល្អចំពោះគ្នាជាប្រពៃចឹងនេះគឺជាដួងចិត្តរស័យរបស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំម្សាញ់ខ្ញុំបាទក៏សូមបន្តជូននៅបើឆ្នាំជាបន្តទៅទៀត
គឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំបំមីលោកអ្នកដែលកើតឆ្នាំនេះរាសីក្នុងថ្ងៃអាទិត្យទី2ខែកុម្ភៈឆ្នាំ2020នេះឆ្នាំបំមីពងទេវតាស្រីទិព្វលើរាសីឃើញថាល្អជាមធ្យមនោះទេនៅក្នុងថ្ងៃនេះការប្រកបការងារមានភាពប្រទាំងប្រទើនិងក្រុមមនុស្សបង្កផលលំបាកច្រើនដូច្នេះតលតែអត់ធ្មត់តស៊ូបន្តិចទើបឆ្លងកាត់គ្រាលំបាកលំបាកទាំងនេះទៅរួចក្នុងរង្វង់ក្រុមគ្រួសារលោកអ្នកត្រូវតែចេះអត់ឱនឲ្យគ្នាទើបមានភាពសុខដុមនិងបប្រកាសមិនសូវហូរធ្លាយចេញទៅវិញអស់អស់ពីខ្លួនអ្នកប្រកបរបររកស៊ីជួញដូរការជួញបើឆ្ងាយចិត្តបើគឺមានការទិញចូលលក់ចេញក្រនបបើហើយពិសេសបើមានការបើករបរថ្មីផងដែរនោះក៏តែងតែល្អសមដោយប្រកបផងដែររីឯបញ្ហាគូក្រងប្រៃប្រពន្ធឬក៏គូស្នេហ៍ប្រស្រីមានការប្រឆាំងគ្នានិងចាប់កំហុសគ្នាច្រើនអញ្ចឹងនេះគឺជាដួងចិត្តរស្័យរបស់លោកអ្នកដែលកើតនៅក្នុងបច្ឆនាមមីខ្ញុំបាទក៏សូមបន្តជូននៅបច្ឆនាមជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមមែរស្័យក្នុងបាទថ្ងៃអាទិត្យបាទទី2ខែបាទកុម្ភៈឆ្នាំ2020នេះឆ្នាំមមែពងទេវតាស្រីបាទធាតមាសរស្័យឃើញថាបាទអស្រុតចុះផងដែរនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរដដែលទេហើយនេះទោះធ្វើអ្វីក៏គប្បីមានការប្រយ័ត្នប្រយែងទៅពុំមានបញ្ហាចោតកើតឡើងចំពោះអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះដែរមិនថាជួញទីចិត្តឆ្ងាយតែងតែអាចហុចផ្លែផ្កាមកវិញគ្រាន់ជាទីកក់ក្ដៅតែយ៉ាងណាក៏ចូលប្រយ័ត្នក្រុមមនុស្សបាវមិត្តបង្កចំនួនណាមួយកើតមានឡើងការធ្វើដំណើរឆ្ងាយជាជួបបញ្ហាប្រទាំងប្រទើច្រើនគប្បីប្រយ័ត្នប្រយែងបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនតិចតួចតែការថយក្រោយនោះគឺមានច្រើនជាងផងដែរអញ្ចឹងនេះគឺជាដួងចិត្តរស្័យរបស់លោកអ្នកដែលកើតឆ្នាំមមែខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំវករស្័យក្នុងបាទថ្ងៃបាទអាទិត្យបាទទី2បាទខែកុម្ភៈឆ្នាំ2020នេះឆ្នាំវកពងមយៈប្រុសទៀតដែររស្័យឃើញថាបាទមកជុំនោះទេនៅបាទថ្ងៃនេះផងដែរបើលោកអ្នកមានបំពេញកិច្ចការងារអ្វីមួយគឺมันអាចបាទធ្វើប្រហែសឬក៏ធ្វើទាំងมันបានស្វែងរកភាពរីកចម្រើនបាននោះឡើយបើពុំនោះទេដំណើរជីវិតរបស់លោកអ្នកនឹងជួបផលលំបាកនៅគ្រាខាងមុខណាមួយជាក់ជាពុំខានការរស់នៅក្នុងរង្វង់ក្រុមគ្រួសារមានភាពសុខដុមនិងបើកំពុងតែស្រស់ស្រាយល្អជាប្រពៃចំពោះការប្រកបរបររកស៊ីជួញដូរការជួញឆ្ងាយឲ្យប្រយ័ត្នបន្តិចព្រោះសម្បូរក្រុមមនុស្សបោកប្រាស់ច្រើនឯការជួញចិត្តការរកចំណូលជួបផលលំបាកបន្តិចហើយអ្នកខ្លះរោគមិនគ្រប់ឆ្នាំបាយសឹងតែមិនគ្រប់ផងរីឯបើគូក្រងប្រៃប្រពន្ធឬក៏គូស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកនារដូវខែវស្សាអញ្ចឹងចឹងនេះគឺជាដួងចិត្តរស័យរបស់លោកអ្នកដែលកើតឆ្នាំវកខ្ញុំបាទក៏សូមបន្តជូននៅបច្ឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំរការស័យក្នុងថ្ងៃអាទិត្យបាទទី2ខែកុម្ភៈឆ្នាំ2020នេះឆ្នាំរកាពងបយៈប្រុសទៀតដែររស័យឃើញថាបើខ្ពស់ត្រដែរតែម្ដងនៅក្នុងថ្ងៃនេះបើលោកអ្នកបាទធ្វើអ្វីកុំរងចាំយូរពីព្រោះថាផលជាផ្លែផ្កាក៏តែងតែហុចមកវិញជានិច្ចផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញដោយសាររស់សីងើបឡើងខ្ពស់ដូច្នេះទួជួញទីចិត្តឆ្ងាយលោកអ្នកអាចរកផលកំរៃហូរចូលមួយមួយក្រនបំពេញបំពង់ការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបើបញ្ហាសម្ពល់ស្នេហាកំឡោះក្រមុំបើទោះបីមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងតែជួបផលសម្រេចជានិច្ចអញ្ចឹងនេះគឺជាដួងចិត្តរស្័យរបស់លោកអ្នកដែលកើតនៅក្នុងបច្ឆ្នាំរកា
ខ្ញុំបាទក៏សូមបន្តជូននៅបឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនៅពុកម៉ែបងប្អូនដែលកើតនៅក្នុងបឆ្នាំបចរិស័យក្នុងថ្ងៃអាទិត្យបាទទី2ខែបកុម្ភៈឆ្នាំ2020នេះឆ្នាំចពងបយៈស្រីធិតីរិស័យឃើញថាល្អជាមជ្ឈមនៅថ្ងៃនេះដែរលោកអ្នកចូលប្រយ័ត្នការមានចំនួនវិវាទសម្ដីបន្តិចបន្តួចដោយសារការបញ្ចុះសម្រងគ្នារីឯការប្រឆាំងគ្នាទាំងនៅក្នុងផ្ទះសម្បែងឬក៏នៅផ្នែកបាក់ខាងក្រៅដោយប្រការណាមួយកើតមានឡើងចំពោះការប្រកបការងារលោកអ្នកទួធ្វើអ្វីក៏ដោយគឺជារឿយៗបើពុំសូវបើដំណើរការបានបើស្រួលទេព្រោះតែមានបើរឿងរាវបើមកយាយីអុកឡុកបើច្រើនជានិចអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរជួបផលលំបាកក្នុងការរកផលចំណូលណាស់ហើយការជួញទីចិត្តឆ្ងាយទៀតសោតជួបតែភាពបារកម្មរកុសនៅក្រមបាបមិត្តបាតាមឈ្នាននេះព្យាបាទយយីថែមទៀតផងរីឯបញ្ហាបសិកដីស្នេហាកំឡោះក្រមុំបើចង់ធ្វើការជ្រើសរើសគូស្រករគឺពុំសូវល្អទេព្រោះបើច្រើនជួបគូកម្មច្រើនជាជាងគូព្រេងចឹងនេះគឺជាដួងចិត្តរស័យរបស់អស់លោកអ្នកដែលកើតឆ្នាំចខ្ញុំបាទក៏សូមបន្តជូននៅបឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំកុលរស័យក្នុងថ្ងៃអាទិត្យបទី2ខែកុម្ភៈឆ្នាំ2020នេះបឆ្នាំកុលពងមកមនុស្សស្រីធាតទឹករស័យឃើញថាបស្រុតចុះផងដែរនៅថ្ងៃនេះមិនប្រផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយព្រោះថាផលអាក្រក់នោះឃើញថាងាយកើតឡើងបាទចំពោះមុខផងណាសម្រាប់បអ្នកប្រកបរបររកស៊ីជួញដូរទួលលោកអ្នកជួញទីចិត្តឆ្ងាយមិនថាផ្លូវគោកឬក៏ផ្លូវទឹកដីទួចំនួនមិនច្រើនតែក៏មានភាពសុខដុមល្អផងដែរការធ្វើដំណើរទីចិត្តឆ្ងាយបើពេលទៅមានសុខភាពគួរសមតែពេលត្រឡប់មកវិញក៏បីបន្ថែមការប្រុងប្រយ័ត្នបន្តិចទៀតកាន់តែប្រសើររៀបបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំជួនត្រូវរើជួរកម្មចិត្តមិនសូវទៀងទាត់នោះឡើយចឹងនេះគឺជាដួងចិត្តរស័យរបស់លោកអ្នកដែលកើតឆ្នាំកុលសម្រាប់ការជ្រាបជូននៅបហោរាសាស្ត្រប្រចាំថ្ងៃត្រូវនៅថ្ងៃអាទិត្យបទី2ខែកុម្ភៈឆ្នាំ2020នៅពេលនេះគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលគាំទ្ររូបសម្បត្តិនោះសូមជួយចុចប៊ូតុងបាឡាច់និងសេហើយប្រសិនបើចង់បាននៅបអត្ថបទថ្មីថ្មីតាក់ទងជាមួយនឹងការបង្រៀននៅមេរៀនគណិតវិទ្យាបូករួមជាមួយនឹងបាទការបង្ហាញជូននៅក្បួនទូទាយបាទតាក់ទងជាមួយនឹងបិយជំនឿផ្សេងៗនោះកុំភ្លេចតាមដានទស្សនាជាមួយនឹងយើងខ្ញុំទាំងអស់គ្នាខ្ញុំបាទក៏មាននៅការជួយជូននៅអត្ថបទជារៀងរាល់ថ្ងៃផងដែរបាទពីខ្ញុំបាទ EP សរហេក៏សូមអរគុណនិងសូមជម្រាបលាយើងនៅវិលមកជួបគ្នានៅអត្ថបទក្រោយៗទៀតបាទសូមអរគុណ